ឧបេខាក្នុងសមถะព្រមក្នុងរឿងសត្វលោកប្រព្រឹត្តទៅតាមកម្មឧបេខាក្នុងវិបស្សនាព្រមតាមសង្ខារធោដែលប្រែប្រួលមិនទៀងទាត់ការព្រមតាមសេចក្តីពិតដូច្នេះឯងដែលឈ្មោះថាលះបង់ឬដាក់ចុះឬក៏ការមិនកង្វល់ការមិនប្រកាន់បានដល់បញ្ញាដឹងការពិត សិលអាចបញ្ឈប់គ្រប់កម្មអប្រិយស្មារតីហាមខ្សែក្រសែតណ្ហាលះបង់ទិដ្ឋិដោយវិបស្សនាលុះលោកុត្តរាយត្រាដល់ត្រើយកើតជាមនុស្សត្រូវចេះទ្រាំនឹងកេថាទោះជាចៅឬអាចារ្យថាទាំងអស់ពោលសើចលេងបែបកំ្លែងថាលះលោះពោលធោះសោះកេថាខុស 1 2 3 អំបិល 1 ស្លាបព្រាមិនប្រកាសថាធ្វើទឹកឲ្យប្រៃបាននោះទេនៅត្រង់ថាទឹកក្នុងកែវឬទឹកក្នុងស្រះយ៉ាងណាបើយើងមិនបានអប់រំចិត្តឲ្យទូលាយទេការដែលមានរឿងអ្វីបន្តិចបន្តួចចិត្តរមែងប្រកាសនៅភាពថ្នាំងថ្នាក់អអន់ដូច្នោះឯងគួរពុទ្ធបរិស័ទយើងសន្សំបុណ្យអប់រំចិត្តឲ្យទូលាយដោយទឹក ពេញក្នុងស្រះថ្លាស្អាតត្រជាក់គួរដល់ការក្រេបផឹករវល់តែពីការចង់បាននៅរបស់ដែលខ្លួនត្រូវការបានជាផ្លេចថាប្រសិនបើបានរបស់អ្វីនោះមកវាអាចមិនមែនជាសេចក្តីសុខដូចការសង្ឃឹមទុកនោះឡើយ